បាទសួស្តីអ្នកទាំងអស់គ្នាបន្តពីចូលឆ្នាំហើយបងប្អូនបានទៅដល់ទីណាខ្លះហើយដោយសារតែខានធ្វើវីដេអូយូរថ្ងៃនេះចង់ធ្វើការសាកល្បងព្យាគុណឡើងវិញបន្តពីខកខានធ្វើវីដេអូប្រហែលជាមួយខែហើយបងប្អូនបាទហើយនៅក្នុងវីដេអូមួយនេះខ្ញុំចង់ធ្វើការបង្កើតកាឡាស៊ីស្តាបាទដែលបានឧបត្ថម្ភដោយប្រូសុជាតិបាទអូខេអញ្ចឹងកាឡាស៊ីស្តាមួយគូនេះខ្ញុំយកមករយៈពេលយូរដែរជាងមួយខែហើយថ្ងៃនេះទើបតែរួចចូលឆ្នាំអញ្ចឹងទៅមានពេលវេលាខ្លះចង់រំលឹកពីគុណឡើងវិញហើយក៏ចង់ធ្វើវីដេអូចែកជូនបងប្អូនទស្សនាពីការបង្កាត់Betta Galaxy Star បាទអូខេអញ្ចឹងយើងទៅមើលពីការរៀបចំនៃការបង្កាត់ត្រីក្រុមរបស់ខ្ញុំបាទអូខេ let's go បាទខ្ញុំរៀបចំកៅ3ដោយសារតែខ្ញុំត្រូវបង្កាត់ប្រហែលជា3គូហើយនៅក្នុងវីដេអូទី1នេះខ្ញុំធ្វើការបង្កាត់ Galaxy Star សិនហើយវីដេអូទី2ទី3ក៏មានការបង្កាត់ neon ហើយនឹង superet ជាដើមបាទអូខេឥឡូវខ្ញុំនាំបងប្អូនទៅមើលត្រីក្រឹមញីប្រមាណជា 4-5 គ្រាប់ដែលត្រៀមនឹងទុកបង្កាត់បាទដែលមានទាំង superet មានទាំងពូ fancy trophy ល្អណាស់បងប្អូននេះវាជាកម្មទេបាទនេះខ្ញុំដាក់លាយជាមួយបាទបាទនេះ super red ដែលយើងត្រៀមនឹងបង្កាត់តែជាវីដេអូទី2យ៉ាងបាទវីដេអូទី1នេះខ្ញុំធ្វើការបង្កាត់តែពពួកស៊ីស្តាសិនបាទអូខេឥឡូវសម្រាប់ការធ្វើការបង្កាត់នេះយើងត្រូវការទឹកដែលស្ទុកទុកហើយរយៈពេល3ថ្ងៃទៅ1អាទិត្យទៅបាទអូខេអញ្ចឹង3ធុងនេះខ្ញុំទំដាក់ទឹកប្រមាណទេធុងខាងក្រោមនេះបើខ្ញុំដាក់បានរយៈពេលប្រហែលជាយូរដែរមកទឹកអីហើយអញ្ចឹងអូខេយើងប្រើទឹកមួយនេះបាទអ្នកទាំងអស់គ្នាឥឡូវខ្ញុំបំពេញនៅទឹកវិញច្រើនដែរនេះទឹកនេះដូចចូលចង់មកចាមហើយដោយសារតែខ្ញុំចង់ថតវីដេអូទុកឲ្យបងប្អូនមើលងាយស្រួលមើលងាយស្រួលថតហ៎បងប្អូនបើយើងដាក់ទឹករាក់ពេកបាក់ថតចឹងដាក់ទឹកយើងច្រើនឥឡូវដល់ពេលយើងត្រូវការអំបិលអំបិលវាជួយធ្វើទឹកអស់មេរោគមួយចំនួនដែរបាទជួយព្យាបាលត្រីក្រឹមមួយផ្នែកដែរអូខេឥឡូវខ្ញុំលើកនេះខ្ញុំប្រើប្រាស់ជាមួយនឹងទឹកថ្នាំរបស់ឲ្យបងស្រី BT Erica ទឹកថ្នាំហ្នឹងគឺវាល្អនៅពេលដែលយើងដូរទឹកថ្មីណាដូរទឹកថ្មីដាក់ទឹកថ្មីយើងប្រើទឹកថ្នាំហ្នឹងទៅជំនួយសុខភាពត្រីហើយត្រីងាយឈឺឲ្យមានសុខភាពល្អណាបងប្អូនហើយក៏វាអាចព្យាបាលជំងឺមួយចំនួនទៀតខ្ញុំប្រើទៅឃើញនឹងមានប្រសិទ្ធភាពខ្ពស់ច្រើនហើយនៅលើកនេះខ្ញុំត្រូវការប្រើស្លឹកចេកបន្ថែមក្នុងការរៀបចំបង្កាត់បាទតែសារតែស្លឹកចេកហ្នឹងគឺវាអត់ងាយខូចណាបងប្អូនយើងមិនបាច់ត្រូវការដូរទឹកមិនបាច់ត្រូវការដូរវាអាចប្រើបានច្រើនថ្ងៃបាទវាអត់លួយដូចស្លឹកឆាត់ណាស្លឹកចេកស្លឹកឆាត់យើងអាចប្រើបានដូចគ្នាគុណថាស្លឹកឆាត់វាឆាប់លួយហើយស្លឹកឆាត់ខ្លះក៏វាមានជាតិពុលចេញមកវិញដែរបើស្លឹកចេក 100% គឺអត់មានតែម្ដងប៉ុន្តែយើងប្រើស្លឹកដែរក្រៀមចាស់បងប្អូនណាក្រៀមចាស់នៅដើមដែរវាចាស់ហើយយើងមកលាងសម្អាតដាក់ហាលទុកស្រួលទៅចាំពេលត្រូវការប្រើចាំយើងយកមកប្រើអញ្ចឹងណាបាទអូខេឥឡូវ
ចោចមួយចំនួនទៀតសម្រាប់ឲ្យត្រីវាធ្វើសបុកនៅលើហ្នឹងបាទអូខេឥឡូវយើងមករកចោចនេះបាទចោចជប៉ុននេះ Okay, ឲ្យ មើល ទៅ មាន លក្ខណៈ ធម្មជាតិ ធម្មជាតិ Okay, ឥឡូវ ខ្ញុំ រៀបចំ តែ មក កន្លែង សម្រាប់ ធ្វើ ការ ថត សិន ទេ គ្រាន់ តែ ខ្ញុំ ដាក់ ទឹក ឲ្យ ហើយ សម្រាប់ 3 កែវ នេះ តែ យើង ធ្វើ ការ ថត តាម កែវ នេះ ត្បូង អញ្ចឹង ឥឡូវ យើង ទៅ រក មេ បា ដែល យើង គ្រឹប កាត់ បាទ នេះ បាទ 2 គូ នេះ ខ្ញុំ គិត ថា អើយ 2 នេះ វា ស្គាល់ នេះ ឡើង ឆ្អែត ឆ្អន់ មក ខែ ជាង ហើយ អញ្ចឹង ប្រហែល ជា វា មិន ខំ វា មិន កាច់ ដាក់ គ្នា ទេ ឥឡូវ យើង ចាប់ ដើម យក អា ឈ្មោះ ទៅ ដាក់ នៅ កន្លែង ទី តាំង នឹង មុន បាទ បាទ នេះ ឈ្មោះ នេះ មេ ខ្ញុំ យក វា មក ថែ ប្រហែល ជា មក ខែ ជាង ហើយ មក ខែ បាទ ឥឡូវ លំអម សំរុំ ថា យើង អាច ធ្វើ ការ យក ទៅ ដាក់ នៅ ទី តាំង នឹង ហើយ បាទ ទីអីទៅណាបងប្អូនបាទ5ទី20ទៀតណាតាមចិត្តបងប្អូនបាទមានផ្លែកទីតាំងអត់តាន់យើងរត់វើកណាអូខេឥឡូវយើងទៅរកអាឈ្មោះផ្សេងទៀតយកមកដាក់ទីតាំងទី2និងទី3ទុកចោលបាទទុកហើយយើងដាក់តែមួយបាទយើងយកមកទៀតមកដាក់ខាងណាហើយ โอเคឥឡូវយើងទៅរកអាឈ្មោះផ្សេងផ្សេងទៀតមកដាក់នៅទីតាំងទៅហើយត្រៀមនឹងបង្កាត់អាឈ្មោះមួយទៀតគឺនីអនបាទនេះអូខេនេះគឺនីអនបន្តមកយើងចង់បង្កាត់មួយទៀតគឺបង្កាត់សុបរ៉េត ពេញ តែ ម្ដង នេះ សាយ M ធំ ជាង 2 នេះ 2 នេះ នៅ សាយ S ឡើយ 2 នេះ យ៉ាង នេះ តូច តូច 2 នេះ អូខេ ឥឡូវ ខ្ញុំ ធ្វើ ការ ទុក វា រយៈ ពេល ប្រហែល ជា 15 នាទី ដល់ 20 នាទី សិន ចាំ តិច ទៀត យើង ធ្វើ ការ ប្រឡែង ត្រី មេ បាទ អូខេ ជួប ខ្ញុំ នៅ បន្តិច ទៀត Okay, now that I'm here, I'll be top three. I'll be glad to move. I'm to work on my job today, maybe. Let's see, start. นี่คือจำรัญโดยโปรสเจตบ่าโอเคบ่าโอเคน้าตรีชมูเจ้ตึก 4 ดอนาให้
phleung kịch mơ phleung vị ồ ni chmô ni ba ni tây chmô ni ồ ni chmô ni tiền ni ni mê nó mẹ mà đó hai bên nhân đặc biệt chmô này là kiên đi ông này cũng ra đi sao ok là chuyện từ đó trầy mê mùi tiết sân và trầy mê neon ok neon cứ bà nè khi em tùm đăng đá bông bông bà nè cứ sạch bia bạch tón nè này bia bạch tón sạch bia bạch tón tam รสชาติปราบานี่บ่านี่เคยคลุ้นเวียงใบตองให้ภายในเวียใบตองอันนั้นพวกเนออนบ่าโอเคแล้วยืนทุกการจับตรีมีโอเคนี่ชื่อสปอกที่ 2 ประเภทเนออนบ่า lâu dương ta rô cơ sắp bà rết trầy mê mùi tiết bà nè khăn cao ní đưa cho bạn bà hành lực môn bà dương trầy ca rô sắp bà rết mùi sắp bà rết ní cụ tật đỏ chênh nhé khám khí nè là hốt lăng ơ trầy mê đưa khí nè bà tái khám khí nè giả hái của bà phô nè khám lăng là bỏ đại cái tùy đè ở liên nhé thì là dùng dọc về tư đã bằng cách và này cứ sẽ bọc tiết bấy sẽ bỏ rết là một mơ luôn về tiết bằng đạch ở khám kìa khám khám bê cho em bởi vì lời chứ mà trên bà แล้วเคยตาชมโมเกียงจวบบาดไอ้ตีนี่ให้จมปัวกายมือนี้กอดไอ้ได้เคยตาชมโมเกียงตรีเมลโหดได้เต้บาดเนออนโดยไล่กะละซิสตาเยื่อหัดไอ้ก็สปักสปนไหมกับมีนทุ่นน้ำตาหน้าตาไหนซ่อนเนี่ย ទៅត្រេមេមករត្រេឈ្មោះវិញហ្នឹងអូខេចាំរងចាំតាមដានទស្សនាបន្តមកទៀតខ្ញុំធ្វើវីដេអូបន្តមកទៀតថាតើក្នុងសបុកបីហ្នឹងមួយណាប្រកាសបានមុនមួយណាទទួលបានជោគជ័យមុនបាទអូខេ